ាមខ្មែរឆ្នាំ58អញ្ចឹង58ដល់នេះគេសិតតែកំណត់ទេឃើញទេមានកម្រោមានអីវាមានក្រាមមានអីវាមានចិត្តលេបហ្នឹងអាបារានេះរត់តែខ្លាំងទៀតបងខ្ញុំបារាខ្ញុំស្ពឹកតែឲ្យជិះលឿនទៀតចើអញ្ចឹងអាចចាំមកថ្ងៃនេះអត់មានច្រាអីទៅមិនចេះដើរទៅនឹងខ្ញុំក៏មិនខ្ជិលទេអត់ទេជឿដើរអីមកគ្រោះទេជាវិញវិញខ្ញុំចេះមិនអាចចោះទៅចោះសមាជិកទៀតណាមកមកចាំបងរៃទៅណាបងរៃទៅណាមកតែមិនមិនធ្វើដូចមុនមិនងមិនមកមិនឲ្យខ្ញុំគាត់ទេខ្ញុំគាត់15ខ្ញុំអត់ប្រាប់ទេបងខ្ញុំធ្វើឲ្យស្រេចខ្ញុំហើយកូនណោះឃើញចង់បានប៉ុន្តែឥឡូវគ្របគ្របកម្រិតឈាមពោះចឹងនេះគ្របគ្របនេះខ្ញុំកាត់ទៅអូបែរទៅចាំផ្លេតចាំផ្លេតចាំផ្លេតបាទបាទចេញគេគេលេងយាយមុនឡើងយើងទៀតដល់ហើយចាំហើយនោះជួបពូហើយគាត់យាយក៏មិនទៅណាដែរនៅតែនេះលោកគ្រាយើងចង់ជួយ